ឧត្តមសេនីយ៍សហរដ្ឋអាមេរិកម្នាក់បាននិយាយថាសង្គ្រាមចិននិងសហរដ្ឋអាមេរិកនឹងកើតឡើងនៅលើសមុទ្រនិងនៅដីគោកយោងតាមសារព័ត៌មានអេសប្រេសដែលបានចេញផ្សាយនៅថ្ងៃទី12កាលពីម្សិលមិញនេះថាប្រទេសចិនទំនងជានឹងប្រើគ្រប់សាភាវុធនៅក្នុងការផ្ទុះសង្គ្រាមជាមួយនឹងសហរដ្ឋអាមេរិកដែលផ្ដោតទៅលើសង្គ្រាមនៅលើផ្ទៃទឹកនិងនៅលើផ្ទៃដីនេះបើយោងតាមឧត្តមសេនីយ៍សហរដ្ឋអាមេរិកម្នាក់ដែលបាននិយា
លោកបានទទួលដល់សហរដ្ឋអាមេរិកឲ្យជំរុញឲ្យមានការធ្វើទំនើបកម្មដើម្បីយកឈ្នះទៅលើកងទ័ពរំដោះប្រជាជនចិនក៏ដំសណីតូរូបនេះបានទទួលជាថាសង្គ្រាមនៅលើផ្ទៃដីនៅក្លាយជាសង្គ្រាមដ៏ធំរវាងសហរដ្ឋអាមេរិកនិងទីក្រុងប៉េកាំង ផ្លៃនៅសិក្ខាសាលាដែលរៀបចំធ្វើឡើងដោយមជ្ឈមណ្ឌលសិក្សាយុទ្ធសាស្ត្រនិងអន្តរជាតិលោកឧត្តមសេនីយ៍ខុលមែនបានជំរុញឲ្យសហរដ្ឋអាមេរិកពិចារណាឡើងវិញនៅចំនួននេះពេលអនាគតជាមួយនឹងចិនលោកបានកត់សម្គាល់ថាទីបញ្ជាការអន្តរជាតិរបស់សហរដ្ឋអាមេរិកគ្រប់ដណ្ដប់លើផ្ទៃដី 2.7 ប្រយុទ្ធលើផ្ទៃដីគឺជាសមាសធាតតែមួយគត់ដែលអាចសម្រេចបានឧត្តមសេនីយ៍ខុលមែនបន្ទាប់ពីបានមានប្រសាសន៍ថាប្រសិនបើអ្នកចង់យកដីឬប្រសិនបើអ្នកចង់កាន់កាប់ដីឬក៏ប្រសិនបើអ្នកចង់ឈូសឆាយដីអ្នកត្រូវការសមាសធាតដីឧត្តមសេនីយ៍ខុលមែនបានបន្តនិយាយទៀតថាការគម្រាមកំហែងរបស់សហរដ្ឋអាមេរិកគឺស្ថិតនៅក្នុងប្រទេសចិនលោកបានមានប្រសាសន៍ថាវាមិនមែនគ្រាន់តែអំពីរថក្រោះនោះទេទោះបីជាចិនមានវាច្រើនក៏ដោ
ដើម្បីជាការសម្រេចចិត្តត្រូវតែនៅទីនោះជាមួយនឹងគ្រឿងសឹកដើម្បីការពារកំឲ្យជនជាតិចិនចូលទៅក្នុងចំហនៃផលប្រយោជន៍នៃការពាក់ព័ន្ធបន្ទាប់មកលោកបានអំពាវនាវឲ្យសហរដ្ឋអាមេរិកបង្កើនការចំណាយលើវិស័យការពារជារបស់ខ្លួនខណៈដែលប្រទេសចិនកំពុងតែពង្រីកកម្លាំងយោធានិងការពារជាតិប្រកួតប្រជែងជាមួយនឹងយើងនៅទូទាំងពិភពលោកលោកប្រធានាធិបតីស៊ីជីនពីងដែលអំពាវនាវឲ្យមានការចាប់ដើមនៅក្នុងការពង្រីកកិច្ចការការពារជាតិនិងកងក
ការអភិវឌ្ឍយោធាសម្រាប់រយៈពេល5ឆ្នាំខាងមុខលោកស៊ីបានមានប្រសាសន៍ថាការអភិវឌ្ឍកងកម្លាំងប្រដាប់អាវុធត្រូវតែផ្ដោតលើការត្រៀមខ្លួនប្រយុទ្ធលោកស៊ីជីនពីងក៏បានទាមទារឲ្យមានកិច្ចខិតខំប្រឹងប្រែងដើម្បីបង្កើនការកសាងយុទ្ធសាស្ត្រទប់ស្កាត់ខ្ពស់នឹងប្រព័ន្ធប្រតិបត្តិការរួមគ្នានៅដើមឆ្នាំនេះលោកស៊ីជីនពីងអំពាវនាវឲ្យកងទ័ពរបស់គាត់ត្រៀមខ្លួនសម្រាប់សង្គ្រាមគ្រប់ពេលវេលាវ
ការពីជាតិលយអាស្តែនកំពុងតែធ្វើដំណើរទៅកាន់អាស៊ីខាងជើងនៅដើមសប្តាហ៍ក្រោយដើម្បីធានាដល់ជប៉ុននិងកូរ៉េខាងត្បូងនៅកិច្ចព្រមព្រៀងសន្តិសុខដែលមានជាយូរណាស់មកហើយមុនពេលដែលលោកអាស្តែនចូលទៅកាន់ប្រទេសឥណ្ឌាសារព័ត៌មានសេតាវិមានលោកស្រីចេនផាសាគីបាននិយាយអំពីផែនការនេះថាលោកប្រធានាធិបតីជូបៃដិនបានធ្វើឲ្យមានការចូលរួមពហុភាគីដំបូងបង្អស់របស់លោកដែលនិយាយអំពីសារៈសំខាន់ដែលយើងនឹងដាក់លើកិច្ចសហប្រតិបត្
ยนต์ฮอตำเลาะกระบายตูเก่าสปรัมระบอบญี่ปุ่นบรรทบไปวิญญาณฮอหรมลงสมุทรญี่ปุ่นสรุปไปได้ตำเลาะตำนองระเวียงโรซีนังญี่ปุ่นมีนเพียประสาลางขนงระยะเปิลปนมันฉน้ำทำไมนี่ประเทศจังปีมีนการจอบแกงขนงจำลุจำวิ่งเกาะกุริลได้กำปองตามมีนจำลุปัจจุบันเกาะแต่งออสตราบานครบครองโดยกองทัพรัสเซียปนตายญี่ปุ่นอ้างท่ากว่าเพียงทางตะบงแต่งบุญคือเจียการมาสรบอบญี่ปุ่นนอกขนงสกัดไทยกามุ้ยกระทรวงการพิจิโรซีบานในใจท้ายยนต์ฮอตำเลาะกระบายจุดส
រយៈពេលនៃការហោះហើរលើសពី9ម៉ោងដំណាក់ការនៃការជាក់លាក់នៃការហោះហើររបស់យន្តហោះទម្លាក់ក្របបែកយុទ្ធសាស្ត្ររបស់រុស្ស៊ីត្រូវបានអមដំណើរដោយយន្តហោះប្រយុទ្ធ S-15របស់កងទ័ពអាកាសជប៉ុនទូកៅ 15ដែលមានឈ្មោះហៅក្រៅថាខ្លាឃ្មុំដោយ ដើមឡើយត្រូវបានបង្កើតឡើងដើម្បីផ្ទុកក្បាលគ្រាប់នុយក្លេអ៊ែរហើយវាក៏អាចផ្ទុកនៅអាវុធធម្មតាមួយចំនួនផងដែរកងទ័ពអាកាសរុស្ស៊ីរំពឹងថាយន្តហោះធន់ទូកៅ 15នឹងនៅតែមានធ្វើដំណើរការរហូតដល់ឆ្នាំ2040ក្នុងប៉ុន្មានឆ្នាំថ្មីៗនេះកងកម្លាំងរុស្ស៊ីនិងចិនកំពុងតែធ្វើសហប្រតិបត្តិការជាមួយគ្នាជាទៀងទាត់ការឡើងនៅក្នុងតំបន់អានឌូប៉ាស៊ីហ្វិក កាលពីខែធ្នូឆ្នាំទៅជប៉ុននិងកូរ៉េខាងត្បូងបានបើកយន្តហោះប្រយុទ្ធដើម្បីតាមដានកម្លាំងក្រុមយន្តហោះទម្លាក់ក្របបែករបស់រុស្ស៊ីនិងចិនរួមគ្នាបានហោះហើរចូលសមុទ្រជប៉ុន ការហោះហើរនេះមានយន្តហោះទម្លាក់ក្របបែកយុទ្ធសាស្ត្រធន់ទូកៅ15របស់រុស្ស៊ីចំនួន2គ្រឿងរួមជាមួយនឹងយន្តហោះទម្លាក់ក្របបែកម៉ាស៊ីនភ្លោះ HSK ចំនួន4 គ្រឿងពួកគេបានហោះហើរទៅលើកោះដុកដូដែលមានចំនួនដែលត្រូវបានទាមទារដោយប្រទេសជប៉ុនប៉ុន្តែគ្រប់គ្រងដោយកូរ៉េខាងត្បូងនៅក្បែរកោះអូគីណាវ៉ាដែលមានកងទ័ពសហរដ្ឋអាមេរិករាប់ពាន់នាក់ យោងតាមទីភ្នាក់ងារសារព័ត៌មានយន្តហាប់កូរ៉េខាងត្បូងបានរាយការណ៍ថាយន្តហោះទម្លាក់ក្របបែករបស់រុស្ស៊ីនិងចិនបានហោះចូលទៅក្នុងតំបន់កំណត់អត្តសញ្ញាណការពារដែនអាកាសរបស់ខ្លួន បន្ទាប់ពីឧបតវហេតុនេះការិយាល័យបរទេសកូរ៉េខាងត្បូងបានទាក់ទងមកសមាភិកគីរុស៊ីនឹងចិនដើម្បីឲ្យបញ្ឈប់សកម្មភាពរបស់ពួកគេភ្លាមៗនៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងការពារជារុស្ស៊ីមួយបានទទូចថាការហោះហើរនេះមិនត្រូវបានដឹកនាំដោយប្រទេសទី3មួយណាឡើយ គេបានបន្ថែមថាបេសកកម្មនេះត្រូវបានបង្កើតឡើងដើម្បីអភិវឌ្ឍការពង្រឹងភាពជាដៃគូរវាងរុស្ស៊ីនិងចិនឲ្យកាន់តែស៊ីជម្រៅបង្កើនកម្រិតសហប្រតិបត្តិការរវាងយោធាទាំងពីរពង្រឹងសមត្ថភាពសម្រាប់បេសកកម្មរួមគ្នានិងពង្រឹងស្ថិរភាពនិងយុទ្ធសាស្ត្រនៅខែតុលាឆ្នាំ 2020 ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានព្រមមានអំពីសម្ព័ន្ធភាពយោធាជាផ្លូវការរវាងរុស្ស៊ីនិងចិនត្រូវតែបង្កើតឡើង ប្រទេសទាំងពីរធ្លាប់បាននិយាយអំពីភាពជាដៃគូយុទ្ធសាស្ត្ររបស់ពួកគេប៉ុន្តែបានជៀសវាងនិយាយអំពីសម្ព័ន្ធភាពជាផ្លូវការលោកពូទីនក៏បានបង្ហើបឲ្យដឹងថាប្រទេសរុស្ស៊ីបាននឹងកំពុងតែចែករំលែកបច្ចេកវិទ្យាយោធាជឿនលឿនជាមួយនឹងប្រទេសចិនក្នុងអំឡុងពេលនៃការបង្ហាញខ្លួននៅសភានាពេលថ្មីៗនេះឧត្តមសេនីយ៍ហ្វីលីបដាវីតសុនដែលជាប្រធានមេបញ្ជាការសហរដ្ឋអាមេរិកប្រចាំតំបន់អឺរ៉ុបប៉ាស៊ីហ្វិកបាន
ក្រុងប៉េកាំងបដិសេធមិនទទួលយកអធិបតេយ្យភាពរបស់កោះតៃវ៉ាន់ដែលពលរដ្ឋរស់នៅលើកោះនេះចំនួន23លាននាក់និងមានការគម្រាមកំហែងឆ្លើយតបដោយសកម្មភាពយោធាប្រសិនបើចិនបើកការវាយប្រហារមកលើខ្លួន លោកបានមានប្រសាសន៍ថាខ្ញុំប្រួយបារម្ភថាពួកគេកំពុងតែបង្កើតមហាចតារបស់ខ្លួនដើម្បីដណ្ដើមយកដំណែងជាមហាអំណាចពីសហរដ្ឋអាមេរិកនៅក្នុងទួនាទីដឹកនាំពិភពលោកនៅឆ្នាំ2050ក៏តៃវ៉ាន់ច្បាស់ណាស់ថាគឺជាគោលដៅនិងជាមហាចតាទីមួយរបស់ពួកគេតាមពិតខ្ញុំគិតថាការគម្រាមកំហែងត្រូវបានបង្ហាញនៅក្នុងអំឡុងពេលមួយសតវត្សនេះជាក់ស្ដែងក្នុងរយៈពេល6ឆ្នាំខាងមុខទៀត ចិននឹងបើកការវាយសង្គ្រោះទៅលើកោះតៃវ៉ាន់ដើម្បីយកកោះនេះមកគ្រប់គ្រងជាខាតមួយរបស់ខ្លួនវិញបើសិនជាសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងចិនផ្ទុះឡើងមែនតើចិនអាចទៅរួចទេពីព្រោះថាសហរដ្ឋអាមេរិកមានសម្ព័ន្ធមិត្តច្រើនគូបញ្ជាក់ដែរថានៅថ្ងៃទី12មីនាកាលពីម្សិលមិញលោកជូបៃដិនប្រធានាធិបតីសហរដ្ឋអាមេរិកបើកជំនួបកំពូលលើកទី1សម្រាប់លោកជាមួយនឹងប្រមុខរដ្ឋាភិបាលប្រទេសធំៗ3ទៀតគឺប្រទេសជប៉
គឺគេត្រូវដឹងយ៉ាងច្បាស់ថាគឺដើម្បីប្រមូលកម្លាំងនិងសហការគ្នាដើម្បីទប់ជាមួយនឹងឥទ្ធិពលចិនគូរំលឹកដែរថាកាលពីប្រមាណសប្តាហ៍មុនប្រទេសអាល្លឺម៉ង់ចក្រភពអង់គ្លេសនិងបារាំងមានការគ្រោងនិងបញ្ជូននាវាចម្បាំងទៅកាន់សមុទ្រចិនខាងត្បូងចំណែកឯប្រទេសហ្វីលីពីនវិញកាលពីប្រមាណសប្តាហ៍មុនបានទិញប្រព័ន្ធមីស៊ីល
Philippines ban ban chop pan car pong rich at the poor about chen, no smotchen can't boom. Might my knee Philippines ban some die car proibaram and pitch batch mam some mot my about chen, die an yat out deep in a near chen, rucoch mam some mot baka ban braha, the lonely way about a tating liner, the bag joel, the bond come not attacks and yan carpia, then tucker about clone or clone some motchen can't boom.